រដ្ឋសភាកំណត់ថ្ងៃទី14កញ្ញាប្រជុំអនុម័តសេចក្តីព្រាងច្បាប់បង្កើតក្រសួងអធិការកិច្ចនិងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនរដ្ឋសភានឹងបានសម័យប្រជុំពេញអង្គនៅថ្ងៃទី14កញ្ញាខាងមុខដើម្បីពិភាក្សានិងអនុម័តសម្រាប់លើសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតក្រសួងអធិការកិច្ចនិងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនការបានសម័យប្រជុំពេញអង្គនេះបន្ទាប់ពីសម្ដេចខួនសូដារីប្រធានរដ្ឋសភាកម្ពុជានាព្រឹកថ្ងៃទី11កញ្ញាឆ្នាំ2023បានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាដើម្បីអនុម័តបញ្ចូលសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតក្រសួងអធិការកិច្ចនិងសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនក្នុងរបៀបវិរៈបន្តសម័យប្រជុំរដ្ឋសភាលើកទី1នីតិកាលទី7កិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានអនុម័តបញ្ចូលសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតក្រសួងអធិការកិច្ចនិងសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនក្នុងរបៀបវិរៈបន្តសម័យប្រជុំរដ្ឋសភាលើកទី1នីតិកាលទី7នាព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2023ខាងមុខបន្ទាប់ពីសេចក្តីព្រាងច្បាប់ទាំងពីរនេះត្រូវបានគណៈកម្មការជំនាញរដ្ឋសភាបានពិនិត្យសរសើរចប់សព្វគ្រប់តាមនីតិវិធីជាមួយគ្នានេះកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាក៏បានអនុម័តលើគម្រោងចំណាយថវិការបស់រដ្ឋសភាឆ្នាំ2024ដើម្បីបញ្ជូនទៅក្រសួងសេដ្ឋកិច្ចដើម្បីបញ្ចូលទៅគម្រោងថវិកាជាតិក្នុងសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2024ផងដែរ។